មនុស្សយើងអឺភ្លេចជួយខ្លួនឯងដើម្បីជួយអ្នកដទៃពិសេសត្រូវជួយខ្លួនឯងពាក្យថាជួយខ្លួនឯងហ្នឹងជួយខ្លួនឯងឲ្យរួចពីអំពើបាបឲ្យរួចអំពីអំពើអាក្រក់មនុស្សម្នាក់ដែលជួយខ្លួនឯងឲ្យរួចពីអំពើអាក្រក់ហើយទីមួយយើងកាត់បន្ថយមនុស្សអាក្រក់ក្នុងសង្គមបាត់ហើយមិនជាមនុស្សបំផ្លាញសង្គមហ្នឹងមួយបាត់រក្សាសម្រស់ពិភពលោកហ្នឹងឲ្យនៅគង់វង្សឃើញទេប៉ុន្តែដល់ពេលមានខ្លួនឯងជាទីពឹងហើយមនុស្សហ្នឹងចង់ចែករំលែកសេចក្តីសុខដល់អ្នកដទៃបានមិនមែនចែកសេចក្តីក្តៅក្រហាយមិនមែនចែកការចំណែននិន្ទាឈ្នានេះទៅអ្នកដទៃទេហើយមនុស្សដែលឈ្នានេះអ្នកដទៃដោយសារអីគាត់រកសុខខ្លួនឯងវាអត់បានក្នុងចិត្តហ្នឹងវាអត់សុខដល់អត់សុខមិនដឹងទៅចែកសុខឲ្យគេមិនវាមានអាចារ្យភាពក្តៅនោះអញ្ចឹងបានបានយើងយើងចេះថាអូខ្ញុំធ្វើការងារសង្គមប៉ុណ្ណាអាចិត្តហ្នឹងវាក្តៅអាណាមិនធ្វើតាមជេរបចោគេពេញនៅនោះហើយទៅខ្លួនឯងទៅជួយសង្គមស្អីទៅទៅបន្ថែមភ្លើងឲ្យសង្គមហ្នឹងឃើញទេចេះដើរហួសកន្លែងធ្វើអញ្ចឹងបានព្រះអង្គថាកាលណាទូនមានចិត្តនឹងបានល្អហើយសម្អាតចិត្តនឹងបានល្អហើយដើម្បីបានទីពឹងដែលទីរកបានដោយកំកម្រអញ្ចឹងវិលមកខាងដើមវិញថាមានបញ្ញាមានខ្លួនឯងជាទីពឹងហ្នឹងត្រង់ថាម៉េចគឺត្រង់ដែលអាចអប់រំចិត្តហ្នឹងលែងឲ្យកជ្រោលបានឲ្យចិត្តហ្នឹងវាសន្តិភាពបានអាគណៈចិត្តដែលវាសន្តិភាពហើយអាហ្នឹងឯងជាទីពឹងវាអត់ច្រឡោតវាអត់ដូចថាត្រីវាបានទឹកអញ្ចឹងវាអត់ដូចត្រីនៅលើគោកជាធម្មតាត្រីនៅលើគោកវាលុតជ្រេលច្រាលដល់ពេលត្រីហ្នឹងវានៅក្នុងទឹកទៅក៏វាហែលតាមដំណើររបស់វាហ្នឹងហើយអញ្ចឹងបានចិត្តហ្នឹងព្រះអង្គប្រៀបដូចជាត្រីដែលគេចាប់បោះទៅលើគោកអញ្ចឹងអីអីអាផន្តនាំងចបលាំងចិត្តតាំងចិត្តហ្នឹងវាញាប់ញ័រទុនវិរិយ៉ាងទូនមានបានដោយកម្រហ្នឹងចិត្តជាធម្មជាតិទូនមានបានដោយកម្រប៉ុន្តែបើបុគ្គលណាទូនមានចិត្តហ្នឹងបាននឹងបាននៅទីពឹងដែលគេរកបានដោយលំបាកហ្នឹងហើយសបោមនុស្សបាក់ចិត្តតែហ្នឹងហើយចង់តែបដៅគេហ្នឹងហើយពេលបដៅគេបាក់បាក់បដៅគេខឹងឥឡូវគេ reflect មកវិញមើលឥឡូវបដៅចិត្តខ្លួនហ្នឹងកុំឲ្យខឹងមើលបបកែ ណាប្រាប់គេចន្លោះគេស្ដាប់ខឹង ខឹងហ្នឹងហើយ គាត់មានចិត្តខ្លួនឯង ត្រូវត្រូវឥឡូវបកែបកែទូនមានចិត្តកំខឹងមើលឃើញទេចឹងមិនអាត្មាថាពីណាខ្លាំងមកខ្លាំងហ្នឹងមិនមែនខ្លាំងមកឈ្នះអាត្មាទេខ្លាំងទូនមានចិត្តហ្នឹងកុំឲ្យច្រឡោតមើលខ្លាំងអាហ្នឹងដឹងបានព្រះអង្គថាយោវសៈសតាំងអឺសង្គ្រាមអជុត្តមាំងនោះថាបុគ្គលណាឈ្នះនៅក្នុងសង្គ្រាមរាប់ពាន់សង្គ្រាមយោសហសង្សហសេអ្នកនោះអ្នកណាច្បាំងឈ្នះច្បាំងឈ្នះអាឈ្នះគេ1000សង្គ្រាមព្រះអង្គថាមិនតន់ឈ្មោះថាជាការឈ្នះមែនទេណានរណាឈ្នះចិត្តខ្លួនឯងម្នាក់បានអានោះឯងបានហៅថាឈ្នះយ៉ាងពិតប្រាកដអញ្ចឹងជោគជ័យនៅក្នុងនាមដែលពពុទ្ធហៅគឺជោគជ័យដែលមិនត្រឡប់មករកការចាញ់វិញជោគជ័យដែលមិនមានពីវេរាអាឈ្នះគេនឹងឈ្នះមានពីឈ្នះឲ្យគេកើតទុកឈ្នះស្អីហ្នឹងហើយត្រូវតែបើឈ្នះចិត្តអាក្រក់ខ្លួនឯងចិត្តភាពសៅមងឈ្នះភាពទោមនោះជាប់ជាពាក់អីទាំងអស់ហ្នឹងបានអានោះព្រះអង្គថាជាការឈ្នះដ៏ខ្សេមខ្សានជាការឈ្នះដ៏ប្រសើរ